ជំរាបសួរសុស្ដីប្រិយមិត្តខ្ល ائل តើជាទាំងឆ្ងាយតស្មីតទាំងចាវល់មកជួបចំណងអមមានតែម្ដងទៀតហើយថ្ងៃនេះដែរអេដមីនបានយករឿងកូរ៉េមួយដែលមានចំណងជើងថា Fake Divorce យកមកសម្រាប់ជួបអ្នកទាំងអស់គ្នាដែរសាច់រឿងគឺបាននិយាយពីប្តីប្រពន្ធមួយគូពួកគេហ្នឹងគឺរស់នៅជាមួយនឹងម្ដាយខ្មែរហើយដោយសារតើការរស់នៅនឹងมันចោះសំរងពួកគេទាំងពីរនាក់ហ្នឹងក៏មានគំនិតធ្វើជាការលែងលះខ្លាំងៗមួយដូចនេះហើយតើនឹងមានរឿងអ្វីកើតឡើងតើពេលដែលពួកគេទាំងពីរនាក់ហ្នឹង តែមួយហ្នឹងក៏ពងតែញាមហាពេលព្រឹកជាមួយគ្នាពេលនោះដែរយើងបានឃើញថាស្រ្តីជាម្ដាយហ្នឹងគាត់បានបានពេញចិត្តຫມោមនៅលើតោកហ្នឹងទេរួយហើយគាត់ក៏បានសុរោមកអ្នកដែលធ្វើຫມោមហ្នឹងហើយពេលដែលដឹងថាកូនប្រសាគឺជាអ្នកធ្វើគាត់ចាប់ទៅរត់តែខឹងតែម្ដងណាគាត់ថែមតើបានស្ដីឲ្យហើយຫມើងងាយຫມើថាហោកទៀតຫມើងាយឯកូនប្រសាມັນអស់ចិត្តទេថែមតាំងຫມើងាយទៅម្ដាយកូនប្រសាទៀតហ្នឹងណាថាបរិញ្ញកូនធ្វើຫມោមមិនឆ្ងាញ់អីអញ្ចឹងទៅហើយអាហាពេលព្រឹក ប وڑا ដែលជាប្តីមានឈ្មោះថាយ៉ងជុនហើយអ្នករីដាជាប្រពន្ធហ្នឹងឯងមានឈ្មោះថាស៊ូជីនបន្ទាប់មកទៀតមកស៊ូជីនហ្នឹងក៏បានរៀបចំសម្លៀកបំពាក់ប្តីឲ្យហ្នឹងស្បែកជើងឯប្តីតែធ្វើការអញ្ចឹងទៅស្រាប់តែម្ដងហ្នឹងក៏បានចូលមកជ្រៀតជ្រែកទៀតថាប្រពន្ធហ្នឹងឯងមិនចេះរើសស្បែកជើងឯត្រូវនឹងសម្លៀកបំពាក់ទេនិយាយទៅគឺថាគាត់មួយងាយគ្រប់សពបែបយ៉ាងតែម្ដងណាលោកពេទ្យដែលយ៉ងជុនហ្នឹងចេញទៅធ្វើការបានមួយសន្ទុះធំមកស្រាប់តែម្ សូជីនេះនាងក៏បានបកែកនាងក៏បាននិយាយថានាងអត់មានអីត្រូវយកឯជានឹងទេទោះបីជាយ៉ាងនេះក្តីក៏ម្តាយខ្ញុំដឹងនៅតែមើងាយតរ៉ៃគាត់ថាគ្រួសាររបស់សូជីនឹងក្រអញ្ចឹងហើយតែឃើញជានឹងដឹងតែយកហើយសូជីនេះនាងឡើងសែតមែនទែនឯពេលនោះផ្លេចខ្លួនក៏ធ្វើឲ្យធ្លាក់ដបស្រាដល់ថ្ងៃមួយបានម្តាយខ្ញុំឃើញចឹងហើយក៏កាន់តែខឹងលឹះដាមតែម្ដងស្រាហ្នឹងថ្លៃណាស់មិនគួរតែគាត់ស្ដេចឲ្យអ៊ីចឹងតឿចឹងស្រាប់តែលាក់ដបស្រាអ៊ីចឹងចៅមែនយើងនាំគ្នាទៅមើលយងជូនឯនេះវិញរាល់ថ្ងៃហ្នឹងគឺនៅក្នុងសម្ភារតែម្ដងម្តាយហើយនៅពពោះហ្នឹងមិនដែលត្រូវគ្នាទេអញ្ចឹងហើយ ពេលដែលគេធ្វើការហ្នឹងទៅខ្លះទៅបើចឹងក៏ហឹងទៅលើបុកក៏លាប់អីក៏មានដែរពួកម៉ាក់យ៉ងជូនក៏បានប្រាប់អីគេហ្នឹងរើទៅនៅផ្ទះផ្សេងជាមួយនឹងប្រពន្ធទៅបើនៅជាមួយគ្នាអ៊ីចឹងទៀតហ្នឹងមិនកើតតែយ៉ងជូនហ្នឹងឯងមួយដៃឆ្លាសទេគេបាននិយាយថាគេធ្លាប់និយាយរឿងរើចេញហ្នឹងដែរប៉ុន្តែម៉ាក់របស់គេនោះស្បតែស្លាប់យូរមកហើយអញ្ចឹងហើយគេមិនងហ៊ាននិយាយទៀតទៅហើយរឿងក៏បានកាត់មោថ្ងៃមួយពេលដែលប្អូនរបស់ស៊ូជីហ្នឹងបានមកលេងស៊ូជីនៅផ្ទះហើយនាងមកហ្នឹងហ្នឹងមិនមែនដៃតទេទេនាងបានយកนมដាក់មួយដៃនាងធ្វើដៃផ្ទល់ដៃហ្នឹងយកមកអោយទៀតហើយជារឹងមួយដៃក្មេគេថ្លៃថ្លូតតែម្ដងហ្នឹងណាគ្រាន់តែ គេឃើញនោមនឹងហើយគាត់ចាប់តែនិយាយថាយកនោមហ្នឹងទៅញ៉ាំខ្លួនឯងទៅយើងមិនចង់ញ៉ាំទេគាត់និយាយហ្នឹងគឺឲ្យអ្នកបម្រើហ្នឹងយកទៅញ៉ាំទៅហើយបើមិនសិនជាងអ្នកបម្រើហ្នឹងមិនចង់ញ៉ាំទេក៏យកនោមហ្នឹងទៅកវត្តចោលទៅអូនស៊ូជីនពេលរាប់បានឃើញបែបនេះហើយនាងហ្នឹងមិនស្លូតដូចជីស៊ូជីនទេអញ្ចឹងហើយនាងក៏បានតមួនព្រោះអីគេចរិតបែបនេះរៀងលឺពេកស៊ូជីននេះនាងក៏បានខកប្អូនស្រាប់តែម្ដាយក្មេងហ្នឹងក៏បានមើងងាយ បសុជិនហ្នឹងគឺជាអ្នកក្រហើយគ្រួសាររបស់យងជូនហ្នឹងគឺជាអ្នកមានអញ្ចឹងទៅម្ដាយរបស់យងជូនហ្នឹងមិនបានពេញចិត្តកូនប្រសារហ្នឹងទេស៊ូជិនក៏បានដឹកដៃបងចេងទៅខាងក្រៅតែរួចហើយក៏បានឲ្យប្អូនហ្នឹងធ្លាប់ទៅផ្ទះវិញទៅកុំធ្វើឲ្យនាងហ្នឹងមានរឿងកាន់តែច្រានថែមទៀតហើយបានមួយរយៈទៀតមកបងប្អូនរបស់យងជូនហ្នឹងក៏បានមកលេងយងជូនហ្នឹងគេមានបងប្អូន4នាក់ហើយបងប្រុសទាំងពីររបស់យងជូនហ្នឹងក៏សោះតែបានប្រពន្ធជាអ្នកមានអញ្ចឹងទៅនារីជាម្ដាយម្នាក់នេះនិយាយពីថាស្រឡាញ់កូនប្រសារអើយសែនស្រឡាញ់មិនត្រឹមតែប៉ុណ្ណឹងទេថ្ងៃហ្នឹងប្រាស៊ូជិននោះដូចជាកាជះមក អអ្វីៗគ្រប់យ៉ាងហ្នឹងគឺអាយនាងធ្វើទាំងអោះថ្ងៃនេះដែរបន្ទាប់ពីបងប្អូនរបស់យើងជូននោះបាននាំគ្នាត្រឡប់ទៅវិញអោះស៊ូជីនហ្នឹងនាងក៏បានដាច់ចិត្តមកនិយាយជាមួយនំម្ដាយខ្មែរគឺនាងចង់សុំម្ដាយខ្មែរហ្នឹងទៅលេងម្ដាយបងការតម្ដាយខ្មែរគ្រាន់តែបានឮសូរអញ្ចឹងហើយក៏ក៏បាននិយាយថាហើយអីម៉េចកើតទៅណាតិចទៀតណាកូនទៅយើងមកដល់ហើយណាហើយបើសិនជាឯងទៅបានអញ្ចឹងបានពីណាគេធ្វើអីឱ្យបងប្អូនទៅឯញ៉ាំស៊ូជីនក៏បានតបថាប៉ុន្តែអ្នកបម្រើយើងនៅទីនេះមានដែរអត់តាម្ដាយខ្មែរក៏បាននិយាយវិញគេទៅលេងស្រុកស្អាតហើយហើយល្មមអីកើតអត់គេសម្រាកទេអីគេក៏ជាមនុស្សដែរណាលើ ចឹងហើយស៊ូជីនឡើងហោះចិត្តហ្មងនាងក៏បានសួរវិញថាចុះញោមហ្មងខ្ញុំមិនមែនមនុសិទេចឹងម្ដាយក្មេយងក៏ណាស់ទៀតគាត់ក៏បាននិយាយថាអីឥឡូវនេះចេះតតមាត់ទៀតវាទៅជាចឹងទៅវិញហើយណាចឹងហើយចុងក្រោយស៊ូជីនហ្នឹងបានទៅលេងផ្ទះតារ៉ែដូចនេះហើយស៊ូជីនហ្នឹងក៏បានទរស័ព្ទទៅប្រាក់ម៉ែរបស់នាងតាមដំណាតំណងចឹងទៅហើយនាងហ្នឹងបានលៀនប្រាប់ថាម្ដាយក្មេយងរបស់នាងហ្នឹងគឺជាមនុស្សអាក្រក់អីទេនាងគ្រាន់តែប្រាប់ថានៅទីនេះគឺលវល់ខ្លាំងឈឺតពេលមិនកើតអីចឹងទៅអាណត្តិស៊ូជីនដែរទ្រាំរស់នៅជាមួយនឹងគ្រួសារហ្នឹងរយៈពេល5ឆ្នាំឯណោះមិនមែនតាំងពីនោះនៅ ហើយនៅថ្ងៃស្អែកឡើងប្អូនបើរបស់យើងចូលនោះគេក៏បានមកដល់ហើយហើយដើម្បីធ្វើការទស្សនាបន្តរហូតដល់ចប់សូមអ្នកទាំងអស់គ្នាចូលទៅទស្សនានៅក្នុង App True ID Cambodia ណាអរគុណច្រើនជួបជាមួយ App មានថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយ